ទសេកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺបែបព័ន្ធទៅនឹងក្រុមហ៊ុន Twitter ដែលគ្រប់គ្រងដោយលោក Elon Musk នោះកំពុងតែប្រឈមនឹងការដាក់តន្តកម្មពីសម្ដាសាភៀបអរបបន្ទាប់ពី Twitter បានបាត់កណនីរបស់អ្នកសារព័ត៌មានមួយចំនួនកាលពីពេលថ្មីថ្មីនេះ ការពិសារព័ត៌មានសាភភាពអឺរ៉ុបបានធ្វើការប្រមានគំពូលមហាសេដ្ឋីលោក Elon Musk ជាមួយនឹងការដាក់ទនកម្មមួយចំនួនបន្តពីទ្វីធអបានបាត់កាននីរបស់អ្នកសារព័ត៌មានជាច្រើនដោយនៅក្នុងនោះមានអ្នកសារព័ត៌មានមកពីស្ថាប័ន CNN New York Times និង Washington Post ជាដើមនេះបតាមការជិញផ្សាយរបស់សាព័ត៌មាន CNBC នៅថ្ងៃទី17ខែធ្នូឆ្នាំ2022 ប្រភពបានឲ្យដឹងថាអៃឡន ماس កំពុងស្ថិតនៅក្នុងបន្ទាត់ក្រហមរបស់សហភាពអរ៉ុបដែលទំនងជាទទួលឲ្យរោងការដាក់តន្តកម្មឆាប់ៗខាងមុខនេះយ៉ាងណាមិញបើយោងទៅតាមច្បាប់សេវាកម្ម Digital <imitation> របស់សហភាពអរ៉ុប ក្រុមហ៊ុន Twitter អាចនឹងត្រូវបាន phạt ពិន័យរហូតដល់6%ឯណោះនៃប្រាក់ចំណូលប្រចាំឆ្នាំជាសកលរបស់ខ្លួនសម្រាប់ការបំពេញសិទ្ធិអ្នកប្រើប្រាស់ជុំវិញបញ្ហានេះអនុប្រធានគណៈកម្មការអឺរ៉ុបទទួលបន្ទុកវិដម្លៃនិងដំឡាភៀបប ան យេយនៅក្នុងការបង្ហោះសារ Twitter ថា pandemic នៃការបាត់កណីអ្នកស្វែង pandemic តាមអង្គើចិត្តនៅលើ Twitter របស់ Elon Musk គឺគួរឲ្យព្រួយបារម្ភលោកស្រីបានបន្តថាច្បាប់សេវាកម្ម Digital របស់សហភាពអឺរ៉ុបគឺទីមតាការគោរពសេរីភាពប្រព័ន្ធផ្សព្វផ្សាយនិងសិទ្ធជាមូលដ្ឋានហើយ Elon Musk គួរតែដឹងអំពីរឿងនេះដែលនេះស្ថត់នៅក្រោមច្បាប់ Media Freedom Act របស់យើង